ចាប់ផ្សាយផ្ទាល់ពីរដ្ឋធានី Washington នាងខ្ញុំខែសុណងសូមជម្រាបសួរលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់វិទ្យុអាស៊ីសេរីជាទីមេត្រីចា៎យើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃសៅរ៍11រោចខែបុស្សឆ្នាំជូតទស័កពុទ្ធសករាជ2564ដែលត្រូវនឹងថ្ងៃទី9ខែមករាគ្រិស្តសករាជ2021ចា៎ជាដំបូងនេះសូមអញ្ជើញលោកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេត្តាដូចតទៅក្រុមអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិបារម្ភពីការចាប់ខ្លួននិងការយាយីលើអ្នកការពារសិទ្ធិមនុស្សនៅកម្ពុជាតុលាការខេត្តបៃលិនកាត់ទោសសកម្មជនបកប្រឆាំង5នាក់ឲ្យជាប់ពន្ធនាគារពីបទរួមគំនិតក្បត់សកម្មជនគណៈបកសង្គ្រោះជាតិនៅប្រទេសថៃរក្សាជំហរចូលបំភ្លឺនៅតុលាការបើមេដឹកនាំបកអាចចូលស្រុកបានអ្នកវិភាគថាចំណូលបានមកពីវិស័យប្រេងនឹងមិនអាចជួយកម្ពុជាឲ្យឈប់ពឹងផ្អែកលើជំនួយនិងកម្ចីពីបរទេសរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតចាជាបន្តទៅនេះនាងខ្ញុំខែសុណងសូមជូនព័ត៌មានទាំងនេះពិស្ដាចាលោកនាងជាទីមេត្រីក្រុមអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិបន្តព្រួយបារម្ភចំពោះការចាប់ខ្លួនការឃុំខ្លួននិងការធ្វើទុកបុកម្នេញទៅលើសកម្មជននិងអ្នកការពារសិទ្ធិមនុស្សជាច្រើនអ្នកនៅកម្ពុជាការព្រួយបារម្ភនេះធ្វើឡើងតាមរយៈលិខិតរួមគ្នាដែលផ្សព្វផ្សាយជាសាធារណៈនៅថ្ងៃទី9ខែមករានេះមន្ត្រីរដ្ឋាភិបាលចាត់ទុកថាក្តីព្រួយបារម្ភនេះមិនឆ្លុះបញ្ចាំងពីការពិតនោះទេចាលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពិស្ដានៅពេលបន្តិចទៀតចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសកម្មជនគណៈបកសង្គ្រោះជាតិខេត្តបៃលិនថ្កោលទោសតុលាការខេត្តនេះដែលបានផ្តន្ទាទោសពួកគេឲ្យជាប់ពន្ធនាគារពី5ឆ្នាំទៅ7ឆ្នាំក្រោមបទចោទរួមគំនិតក្បត់មន្ត្រីសិទ្ធិមនុស្សយល់ថាដំណើរការក្តីនេះធ្វើឡើងដោយមិនត្រឹមត្រូវតាមគោលការណ៍ច្បាប់ចាលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពិស្ដានៅព្រឹកស្អែកពីម៉ោង5កន្លះដល់ម៉ោង6កន្លះចាសូមអរគុណចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីក្រុមអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិបន្តព្រួយបារម្ភចំពោះការចាប់ខ្លួនការឃុំខ្លួននិងការធ្វើទុកបុកម្នេញទៅលើសកម្មជននិងអ្នកការពារសិទ្ធិមនុស្សជាច្រើនអ្នកនៅកម្ពុជាការព្រួយបារម្ភនេះធ្វើឡើងតាមរយៈលិខិតរួមគ្នាដែលផ្សព្វផ្សាយជាសាធារណៈនៅថ្ងៃទី9ខែមករានេះមន្ត្រីរដ្ឋាភិបាលចាត់ទុកថាក្តីព្រួយបារម្ភនេះមិនបានឆ្លុះបញ្ចាំងអំពីការពិតនោះទេចាលោកយុនសាមៀនរាយការណ៍អំពីរឿងនេះអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិចំនួន6រូបសម្ដែងការព្រួយបារម្ភចំពោះករណីអាញាធរកម្ពុជាដែលបានចាប់ខ្លួនឆ្លូបមើលគំរាមកំហែងនិងប្រើប្រាស់កម្លាំងហួសហេតុបង្ក្រាបទៅលើសកម្មជននិងអ្នកការពារសិទ្ធិមនុស្សដោយសារតែពួកគេអនុវត្តសិទ្ធិសេរីភាពជួបប្រជុំដោយសន្តិវិធីនិងការបញ្ចេញមតិជាដើមក្រុមអ្នកជំនាញអង្គការសហប្រជាជាតិដែលចូលរួមសម្ដែងកង្វល់នោះមានដូចជាអ្នករាយការណ៍ពិសេសទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាអ្នកស្រី Rona Smith ក្រុមការងារស្ដីពីការឃុំខ្លួនតាមទំនើងចិត្តអ្នករាយការណ៍ពិសេសផ្នែកលើកកម្ពស់និងការពារសិទ្ធិបញ្ចេញមតិអ្នករាយការណ៍ពិសេសផ្នែកសិទ្ធិជួបជុំដោយសន្តិវិធីនិងការចងក្រងជាសមាគមព្រមទាំងអ្នករាយការណ៍ពិសេសទទួលបន្ទុកផ្នែកស្ថានភាពអ្នកការពារសិទ្ធិមនុស្សនិងក្រុមការងារស្ដីពីការរើសអើងប្រឆាំងនឹងស្ត្រីនិងក្មេងស្រីក្រុមអ្នកជំនាញអង្គការសហប្រជាជាតិថ្លែងក្នុងលិខិតរួមអំពីករណីចាប់ខ្លួនតាមទំនើងចិត្តលើសកម្មជនសិទ្ធិការងារនិងព្រំដែនលោករងឈុននិងករណីបង្ក្រាបដោយហិង្សាព្រមទាំងការចាប់ឃុំខ្លួនសកម្មជនអ្នកនយោបាយនិងយុវជនយ៉ាងហោចណាស់20នាក់ផ្សេងទៀតពួកគេត្រូវបានអាជ្ញាធរចាប់ខ្លួនដោយសារតែការតវ៉ាដោយសន្តិវិធីទាមទារឲ្យដោះលែងលោករងឈុននិងគម្រោងប្រមូលផ្ដុំធ្វើបាតកម្មទាមទារយុត្តិធម៌សង្គមនៅទីលានប្រជាធិបតេយ្យនិងការធ្វើសកម្មភាពការងារបរិស្ថានជាដើមក្រុមអ្នកជំនាញអង្គការសហប្រជាជាតិទទូចជាថ្មីទៀតឲ្យរដ្ឋាភិបាលលោកហ៊ុនសែនផ្ដល់ភស្តុតាងនិងពន្យល់ពីមូលហេតុច្បាប់នៃការចាប់ខ្លួនអ្នកទាំងនោះដោយសារតែការស្នើសុំនាពេលកន្លងទៅនៅមិនទាន់ឃើញមានការឆ្លើយតបពីក្រសួងការបរទេសកម្ពុជានៅឡើយទេ
គិតមកត្រឹមថ្ងៃទី8មករាអ្នកនាំពាក្យគណៈកម្មាធិការសិទ្ធិមនុស្សរបស់រដ្ឋាភិបាលលោកកតាអូនបន្តការពារវិធានការរបស់រដ្ឋាភិបាលកន្លងមកថាជាការអនុវត្តច្បាប់លោកចាត់ទុកថាក្តីបារម្ភរបស់ក្រមអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិនេះធ្វើឡើងដោយខ្វះការស្រាវជ្រាវព័ត៌មានឲ្យបានច្បាស់លាស់ដូច្នេះហើយនិយាយឃើញថាកង្វល់នេះជាគ្រាន់តែជាកង្វល់មួយដែលពុំទាន់មានមូលដ្ឋានវិទ្យាយុទ្ធនៅឡើយសម្រាប់ដំណើរការប្រតិបត្តិចំពោះអ្នកទាំងនោះផ្ទុយពីការលើកឡើងនេះអ្នកជំនាញសិទ្ធិមនុស្សនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលនិងការពារសិទ្ធិមនុស្សនៃអង្គការ Liga do លោកអំសំអាតជឿជាក់ថាការព្រួយបារម្ភរបស់អ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិនេះឆ្លុះបញ្ចាំងពីការពិតនៃស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាព្រោះអ្នកជំនាញទាំងនេះបានតាមដានយ៉ាងដិតដល់និងបានបង្ហាញពីក្តីបារម្ភជាបន្តបន្ទាប់ចាប់តាំងពីមានការចាប់ខ្លួនលោករងឈុនយើងឃើញថាគេលើកឡើងម្ដងហើយម្ដងទៀតហើយយើងឃើញថាតំណាងរដ្ឋាភិបាលតែងតែធ្វើការបដិសេធហាងថាជាការអនុវត្តច្បាប់របស់កម្ពុជាប៉ុន្តែអ្នកជំនាញដែលគេលើកឡើងហ្នឹងគឺគេផ្អែកទៅលើបទដ្ឋានមូលដ្ឋាននៃបទដ្ឋានអន្តរជាតិស្តីពីសិទ្ធិមនុស្សដែលកម្ពុជាយើងបានផ្ដល់ជាប័ណ្ណហើយរដ្ឋជាភាគីហើយរដ្ឋធម្មនុញ្ញក៏មានចែងទៅទៀតអញ្ចឹងគឺគេមើលឃើញថាការដែលអនុវត្តហ្នឹងគឺវាប៉ះពាល់ទៅលើបទដ្ឋានអន្តរជាតិស្តីពីសិទ្ធិមនុស្សជាពិសេសគឺសេរីភាពជាមូលដ្ឋានរបស់ពលរដ្ឋនឹងហើយចាប់តាំងពីឆ្នាំ2020រហូតដល់ដើមឆ្នាំ2021នេះរបបលោកហ៊ុនសែនបានចាប់ខ្លួនអ្នកការពារសិទ្ធិមនុស្សសកម្មជនសង្គមសកម្មជនបរិស្ថាននិងសកម្មជននយោបាយដាក់ពន្ធនាគារជាង50នាក់ហើយពីបទញុះញង់និងរួមគំនិតក្បត់ក្រុមអ្នកសង្កេតការណ៍បានចាត់ទុកករណីទាំងនេះថាជារឿងនយោបាយដើម្បីបំបិទសិទ្ធិពលរដ្ឋនិងកម្ចាត់កម្លាំងគាំទ្រដែលនៅសេសសល់ចុងក្រោយរបស់គណៈបកសង្គ្រោះជាតិអ្នកការពារសិទ្ធិមនុស្សលោកអំសំអាតគូបញ្ជាក់ថាប្រសិនបរដ្ឋាភិបាលនៅតែមិនព្រមកែប្រែឥរិយាបថតាមអនុសាសន៍របស់ក្រុមអ្នកជំនាញអង្គការសហប្រជាជាតិនិងសហភាពអឺរ៉ុបនោះទេកម្ពុជានឹងបាត់បង់ផលប្រយោជន៍បន្ថែមទៀតខ្ញុំយុនសាមៀនអាស៊ីសេរីប្រធានាធិបតី Washington ចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិករដ្ឋាភិបាលបដិសេធផ្ដល់វីសានិងសុពលភាពលិខិតឆ្លងដែនឲ្យថ្នាក់ដឹកនាំគណៈបកប្រឆាំងដែលមានបំណងវិលចូលកម្ពុជាដើម្បីតតាំងក្តីក្នុងតុលាការគណៈបកសង្គ្រោះជាតិនិងអ្នកជំនាញច្បាប់ថាតុលាការនិងរដ្ឋាភិបាលមានកាតព្វកិច្ចសម្របសម្រួលឲ្យអ្នកនយោបាយគណៈបកប្រឆាំងវិលចូលកម្ពុជាវិញព្រោះពួកគេមានសិទ្ធិទទួលបានការជំនុំជម្រះក្តីដោយយុត្តិធម៌នៅចំពោះមុខតុលាការចាលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពិស្ដានៅពេលបន្តិចទៀតនេះចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីមន្ត្រីសហជីពនិងសង្គមស៊ីវិលបារម្ភបាត់ប្រព័ន្ធអនុគ្រោះពន្ធទូទៅឬ GSP របស់អាមេរិកដោយសារតែកម្មវិធីអនុគ្រោះពន្ធទូទៅនោះបានផុតរលត់សុពលភាពកាលពីដាច់ឆ្នាំ2020និងមិនទាន់មានតម្រុយណាមួយថាសភាអាមេរិកនឹងផ្ដល់សុពលភាពវិញនោះនៅឡើយទេចាប់ពីរដ្ឋធានី Washington លោកមួងណារ៉េតរាយការណ៍ជុំវិញរឿងនេះការព្រួយបារម្ភរបស់មន្ត្រីសហជីពនិងអង្គការសង្គមស៊ីវិលនេះគឺកើតឡើងដោយសារតែកម្មវិធីចាស់នៃការផ្ដល់ប្រព័ន្ធការអនុគ្រោះពន្ធទូទៅឬក៏ GSP របស់សហរដ្ឋអាមេរិកលើផលិតផលធ្វើដំណើរដល់ថ្ងៃផុតកំណត់ទៅហើយក៏ប៉ុន្តែបែរជាមិនទាន់ត្រូវបានសភាអនុម័តឲ្យទាន់ពេលវេលាកម្មវិធីអនុគ្រោះពន្ធទូទៅលើផលិតផលធ្វើដំណើរដែលអាមេរិកផ្ដល់ឲ្យកម្ពុជានោះបានផុតកំណត់កាលពីថ្ងៃទី31ខែធ្នូឆ្នាំ2020សភាអាមេរិកក្នុងអាណត្តិប្រធានាធិបតី Donald Trump នៃគណៈបក្សសាធារណរដ្ឋមិនបានអនុម័តច្បាប់ដើម្បីផ្ដល់សុពលភាពដល់កម្មវិធីនេះឡើងវិញអាណត្តិរបស់លោក Trump នឹងត្រូវបញ្ចប់នៅថ្ងៃទី20ខែមករាខាងមុខនៅថ្ងៃទី20ខែមករានោះប្រធានាធិបតីជាប់ឆ្នោតថ្មីគឺលោក Joe Biden នៃគណៈបកប្រជាធិបតេយ្យនឹងចូលកាន់តំណែងរួចហើយរៀបចំក្បាលម៉ាស៊ីនដឹកនាំរដ្ឋាភិបាលថ្មីមន្ត្រីអង្គការសង្គមស៊ីវិលផ្នែកសិទ្ធិការងារថាកម្ពុជាកំពុងតែស្ថិតលើកំណាត់ផ្លូវដ៏ស្រពេចស្រពិលនិងលំបាកលំបិនមួយនឹងអាចបាត់បង់ប្រព័ន្ធការអនុគ្រោះពន្ធទូទៅនេះទៀតផងយោងទៅតាមស្ថានភាពអាក្រក់បច្ចុប្បន្ននៅកម្ពុជា
នាយកប្រតិបត្តិនៃអង្គការសង្ត្រាល់លោកមឿនដុល្លារថាភាពល្អកកនៃទំនាក់ទំនងរវាងរដ្ឋាភិបាលកម្ពុជានិងសហរដ្ឋអាមេរិកក្នុងរយៈពេលជាង3ឆ្នាំចុងក្រោយនេះជាពិសេសតាំងតែពីរំលាយគណៈបក្សសង្គ្រោះជាតិនោះមកធ្វើឲ្យកម្ពុជាពិបាកនឹងបញ្ចុះបញ្ចូលឲ្យអាមេរិកកុំដាក់ទណ្ឌកម្មកម្ពុជាណាស់កម្ពុជានឹងហាក់ដូចជាមានអរិភាពធ្ងន់ជាមួយនឹងសហរដ្ឋអាមេរិកហ្នឹងពាក់ព័ន្ធនឹងខ្លួនឯងស្និទ្ធជាមួយចិនផងហើយមានការជាប់ប្រកាន់ពីសហរដ្ឋអាមេរិកក៏ដូចជាសម្ព័ន្ធមិត្តអីផ្សេងៗថាកម្ពុជានឹងមានផ្ដល់ទីតាំងយោធាឲ្យចិនផងមួយទៀតនេះគឺរឿងជាប់ប្រកាន់សហរដ្ឋអាមេរិកទៅពីក្រោយលោកកឹមសុខាពាក់ព័ន្ធនឹងគម្រោងចង់ដូររំលំរដ្ឋាភិបាលអីឡាណាណាហើយអាមេរិកគឺមានការខកចិត្តខ្លាំងលោកមឿនដុល្លារបន្ថែមថាការខកចិត្តខ្លាំងណាស់នេះក៏មានចំពោះបញ្ហារំលោភសិទ្ធិមនុស្សរំលោភសិទ្ធិការងារនិងបំផ្លាញប្រជាធិបតេយ្យធ្ងន់ធ្ងរនោះដែរព្រោះកន្លងមករដ្ឋាភិបាលសហរដ្ឋអាមេរិកបានបង្ហាញចំហដាក់ទណ្ឌកម្មជាបណ្ដាខ្លះទៅហើយបើទោះបីជាមិនទាន់ធ្ងន់ធ្ងររហូតដល់ការដកការអនុគ្រោះពន្ធ GSP នេះក៏ដោយបើទោះជាយ៉ាងនេះក្តីបរិបទនយោបាយនៅសហរដ្ឋអាមេរិកបានប្រែប្រួលនៅក្នុងឆ្នាំ2021នេះជាងនេះទៅទៀតកាលពីខែវិច្ឆិកាឆ្នាំ2020តំណាងរាស្ត្រអាមេរិក8រូបដែលក្នុងនោះមាន7រូបមកពីខាងគណបកប្រជាធិបតេយ្យបានស្នើឲ្យរដ្ឋាភិបាលអាមេរិកដាក់ទណ្ឌកម្មបន្ថែមលើរបបក្រុងភ្នំពេញនិងខ្សែរើប្រព័ន្ធការអនុគ្រោះពន្ធទូទៅ GSP នេះផងបើសិនជាលោកហ៊ុនសែននៅតែមានអ្នកមិនព្រមស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញលោកមឿនដុល្លារថាអាមេរិកអាចយកកម្មវិធីអនុគ្រោះពន្ធទូទៅនេះធ្វើជាធ្នូនៅក្នុងការដាក់សម្ពាធលើកម្ពុជាឲ្យស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញអញ្ចឹងបើសិនជាកម្ពុជានៅមិនមានការកែនៅបញ្ហាសិទ្ធិមនុស្សជាតៃពលរដ្ឋអង្គការសង្គមស៊ីវិលឯឡាក់ហ្នឹងទេខ្ញុំគិតថាកម្ពុជាពិបាកទទួលបាននៅប្រព័ន្ធអនុគ្រោះពន្ធនេះហើយបាទដូចគ្នានេះដែរបញ្ហានេះក៏ជាក្តីព្រួយបារម្ភមួយរបស់មេដឹកនាំសហជីពកម្មករនៅពេលដែលកម្មវិធីអនុគ្រោះពន្ធទូទៅនាពេលបច្ចុប្បន្នអស់សុពលភាពនិងសភាអាមេរិកមិនទាន់អនុម័តបន្តវាបែបនេះប្រធានសហព័ន្ធសហជីពកម្មករកម្ពុជាលោកអាត់ធុនថាវិស័យរោងចក្រកាត់ដេរកំពុងប្រឈមបញ្ហាមួយទៀតបន្ថែមលើបញ្ហានៃការដកការអនុគ្រោះពន្ធ EBA 20% ដែលជាបន្ទុកស្រាប់ទៅហើយនោះលោកថាអ្នកបញ្ជាទិញអាចបន្ថយការទិញនៅក្នុងរយៈពេលនេះស្របពេលដែលរោងចក្រវិញអាចបន្ថយការផលិតដែរព្រោះខ្វះអ្នកបញ្ជាទិញលោកអាត់ធុនថាលោកព្រួយបារម្ភអំពីស្ថានភាពសិទ្ធិមនុស្សនិងសិទ្ធិការងារនៅកម្ពុជាដែលអាចជាកត្តាធ្វើឲ្យមានការលំបាកនៅក្នុងការបន្តទទួលបានការអនុគ្រោះពន្ធពីសហរដ្ឋអាមេរិកនេះយើងក៏មិនប្រកាសថាគេបន្តដោយងាយឬក៏គេ screen មើលថាតើប្រទេសណាបានអនុវត្តត្រឹមត្រូវឬក៏ប្រទេសណាគេត្រូវដកអីយើងអត់ដឹងទេគាត់ថាជាទូទៅប្រហែលជានឹងអាចសារឡើងមកវិញតែបើសិនជាមានការ screen មើលប្រហែលជាគណៈបកប្រជាធិបតេយ្យនេះគឺគេគិតទៅលើសិទ្ធិមនុស្សប្រជាធិបតេយ្យនឹងខ្លាំងអាមេរិកដូចធ្លាប់ឲ្យកូតា free រយៈពេល10ឆ្នាំនៅក្នុងខ្មែរហ្នឹងគឺតែបដូរគឺប្រជាធិបតេយ្យហើយនឹងសិទ្ធិមនុស្សនិងលក្ខខណ្ឌការងារហ្នឹងឯងគឺអត់មានចង់បានអីទេអាស៊ីសេរីមិនទាន់អាចសុំការបំភ្លឺពីអគ្គលេខាធិការសមាគមរោងចក្រកាត់ដេរនៅកម្ពុជាហៅកាត់ថាជីម៉ាក់លោកខេនលូនិងអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាលោកផៃស៊ីផានជំនាញរឿងនេះបាននៅឡើយទេក៏ប៉ុន្តែមន្ត្រីទូតអាមេរិកប្រាប់អាស៊ីសេរីតាមសារអេឡិចត្រូនិកកាលពីថ្ងៃទី7ខែមករាថាកម្មវិធីអនុគ្រោះពន្ធទូទៅឬ GSP របស់អាមេរិកនេះពិតជាបានផុតកំណត់កាលពីថ្ងៃទី31ខែធ្នូមែនដោយសារតែសភាអាមេរិកមិនបានអនុម័តវានៅមុនសម្រាប់ប្រចាំឆ្នាំអ្នកនាំពាក្យស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាលោក Chad Rodemeyer ថានៅក្នុងពេលដាច់ការអនុគ្រោះពន្ធទូទៅ GSP នេះរាល់ការនាំទំនិញចេញពីកម្ពុជាទៅអាមេរិកគឺត្រូវបង់ពន្ធធម្មតាដោយរងចាំការសម្រេចជាថ្មីរបស់សភាអាមេរិកសភាអាមេរិកនឹងសម្រេចថាតើនឹងបន្តសុពលភាពប្រព័ន្ធការអនុគ្រោះពន្ធនេះដល់កម្ពុជាតទៅទៀតឬក៏យ៉ាងណាលោកបញ្ជាក់ថារដ្ឋសភាអាមេរិកបានចាប់ផ្ដើមកិច្ចប្រជុំពេញអង្គប្រចាំឆ្នាំជាលើកដំបូងរបស់ខ្លួនរួចទៅហើយកាលពីថ្ងៃទី3ខែមករាកន្លងទៅនេះទោះជាយ៉ាងនេះក្តីលោកមិនបានបញ្ជាក់ថាតើសេចក្តីសម្រេចនឹងចេញទៅជាយ៉ាងណានៅឡើយទេកម្ពុជាទទួលបានការអនុគ្រោះពន្ធ GSP ពីសហរដ្ឋអាមេរិកនេះនៅឆ្នាំ1997តាមរយៈការអនុគ្រោះនេះក្នុងមួយឆ្នាំកម្ពុជានាំចេញទំនិញទៅទីផ្សារសហរដ្ឋអាមេរិកគិតជាទឹកប្រាក់ប្រមាណជាង$180 លានខ្ញុំបាទមួងណារ៉េតវិទ្យុអាស៊ីសេរីប្រធានាទី Washington
ចលនានាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសេចក្តីរាយការណ៍តាក់ទងទៅនឹងជំហររបស់សកម្មជនគណៈបកសង្គ្រោះជាតិចូលសវនាការវិញសកម្មជនគណៈបកសង្គ្រោះជាតិនៅឯក្រៅស្រុកឲ្យដឹងថាពួកគេនឹងចូលរួមសវនាការជំនុំជម្រះនៅថ្ងៃទី14ខែមករាខាងមុខប្រសិនបើមេដឹកនាំរបស់ពួកគេអាចវិលចូលស្រុកវិញបានមេធាវីការពារក្តីឲ្យសកម្មជនទាំងនោះថ្លែងថាលោកចង់ឃើញកូនក្តីមានវត្តមានតតាំងក្តីនៅតុលាការឲ្យបានគ្រប់គ្នាដែរចាលោកហេងរស្មីរាយការណ៍ព័ត៌មាននេះសកម្មជនគណៈបកសង្គ្រោះជាតិមួយចំនួននៅក្នុងប្រទេសថៃលើកឡើងថាពួកគេមិនពិបាកក្នុងការធ្វើដំណើរទៅប្រទេសកម្ពុជាដើម្បីទៅបំភ្លឺនៅក្នុងតុលាការនោះទេប៉ុន្តែពួកគេរងចាំទៅជាមួយនឹងថ្នាក់ដឹកនាំរបស់ខ្លួនដែលកំពុងស្វាត់ស្វែងចូលប្រទេសកម្ពុជានៅក្នុងខែមករានេះសកម្មជនគណៈបកសង្គ្រោះជាតិលោកអូនពៅដែលមានឈ្មោះត្រូវឡើងនៅក្នុងតុលាការនៅថ្ងៃទី14មករានេះនិយាយថាការចោទប្រកាន់លោកនេះគឺជារឿងនយោបាយលោកថាដើម្បីឲ្យការជំនុំជម្រះមានភាពយុត្តិធម៌លុះត្រាតែថ្ងៃបើកសវនាការមានវត្តមានថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិនិងសកម្មជនផ្សេងទៀតចូលរួមខ្ញុំគិតថាវាគឺជារឿងអយុត្តិធម៌បំផុតសម្រាប់ពួកខ្ញុំដែលជាសកម្មជនគណៈបកសង្គ្រោះជាតិទាំងពួកខ្ញុំបានប្រព្រឹត្តអ្វីសោះគេចោទប្រកាន់ពួកយើងខ្ញុំនេះគឺជារឿងអយុត្តិធម៌បំផុតសកម្មជនគណៈបកសង្គ្រោះជាតិម្នាក់ទៀតលោកតៅនិមលសរសេរនៅលើ Facebook របស់លោកថាក្នុងនាមជាប្រជាពលរដ្ឋលោករីករាយសហការជាមួយនឹងតុលាការសកម្មជនបកប្រឆាំងរូបនេះស្នើឲ្យរដ្ឋាភិបាលនិងតុលាការត្រូវតែគោរពសិទ្ធិលោកនិងថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិដែលជាប់បណ្ដឹងនៅក្នុងតុលាការអាចចូលស្រុកបានគ្រប់គ្នាលោកតៅនិមលប្រាប់អាស៊ីសេរីថារឿងនេះជារឿងនយោបាយដូច្នេះលោកចង់ឃើញឲ្យមានដំណោះស្រាយតាមផ្លូវនយោបាយបាទបងពីព្រោះថាទាំងអស់នេះវាមិនមែនជារឿងបទអក្រិតអីមួយឬក៏សម្រាប់ផ្លត់នេះទេអានេះគឺជារឿងបទនយោបាយសិក្សាហ្មងអញ្ចឹងហើយបើសិនជាក្នុងករណីជាបទនយោបាយអញ្ចឹងយើងនឹងដោះស្រាយតាមវិធីនយោបាយអញ្ចឹងត្រូវមានការនាំនយោបាយសម័យខ្លួនដែលគេដឹកនាំទៅមិនមែនចេះទៅអីតាមទៅអំពើចិត្តដែលគិតចង់បានទេក្នុងនាមរដ្ឋគឺត្រូវមានកិច្ចការពីខ្លួននេះครับបើគ្មានការប្រែប្រួលតុលាការក្រុងភ្នំពេញនឹងជំនុំជម្រះក្តីពីបទរួមគំនិតក្បត់និងញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមដែលមានជនជាប់ចោទទៅថ្នាក់ដឹកនាំនិងសកម្មជនគណៈបកសង្គ្រោះជាតិទាំងអស់ចំនួន47នាក់ក្នុងនោះក៏មានលោកសំរងស៊ីផងដែរថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិដែលដឹកនាំដោយអនុប្រធានគណៈបកអ្នកស្រីមូសុខួរកំពុងស្វាត់ស្វែងចូលប្រទេសកម្ពុជាថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិបានសម្រេចលើកពេលនៃការធ្វើមាតុភូមិនិវត្តន៍លើកទី2ពីថ្ងៃទី4ទៅថ្ងៃទី15ខែមករាវិញដើម្បីស្វែងរកជើងយន្តហោះថ្មីខណៈជើងយន្តហោះគ្រោងមកកាលពីថ្ងៃទី4ខែមករាត្រូវក្រុមហ៊ុនផ្អាកដោយសារបញ្ហា COVID-19 មេធាវីការពារក្តីឲ្យសកម្មជនគណៈបកសង្គ្រោះជាតិលោកសំសកុងនិយាយថាតាមគោលការណ៍ច្បាប់គឺទាមទារឲ្យមានវត្តមានកូនក្តីរបស់លោកនៅក្នុងសវនាការលោកថាក្នុងសំណុំរឿងនេះមានជនជាប់ចោទស្ទើរតែទាំងអស់ជាកូនក្តីរបស់លោកមេធាវីឲ្យដឹងទៀតថាពេលនេះកូនក្តីរបស់លោកដែលជាថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិកំពុងស្វាត់ស្វែងសុំអន្តរាគមន៍ពីព្រះមហាក្សត្រនិងស្ថាប័នក្រុមប្រឹក្សានៃអង្គចៅក្រមដើម្បីចូលរួមតតាំងក្តីនៅក្នុងតុលាការទៅអន្តរាគមន៍ទៅព្រះមហាក្សត្រផងទៅខាងរដ្ឋាភិបាលដើម្បីឲ្យធ្វើយ៉ាងណាឲ្យពួកគាត់អាចមកត្រឡប់មកចូលប្រទេសកម្ពុជាដើម្បីចូលរួមនៅក្នុងនីតិវិធីរបស់តុលាការដើម្បីការពារសិទ្ធិខ្លួនឯងផងការពារបទចោទខ្លួនឯងផងដើម្បីកុំឲ្យចោទមហាជាភាពអន្តររបស់គាត់ណាហើយនៅការប្រើប្រាស់សិទ្ធិដែលជំនាញដោយច្បាប់ជាអន្តរជាតិផងតែតិនទៅនឹងសំណុំរឿងបពប្រឆាំងនេះសាលាដំបងរាជធានីភ្នំពេញនៅថ្ងៃទី22មករាគ្រងនឹងជំនុំជម្រះក្តីពីបទរួមគំនិតក្បត់និងញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនិងញុះញង់កុំឲ្យយោធិនស្ដាប់បង្គាប់សំណុំរឿងទី1មានជនជាប់ចោទសរុប21នាក់ក្នុងនោះមានលោកសំរងស៊ីម្នាក់ផងដែរនៅថ្ងៃទី29ខែមករាដដែលតុលាការគ្រងនឹងបើកសវនាការលើសំណុំរឿងឧបឃាតដែលមានក្បាលម៉ាស៊ីនគណៈបកចំនួន9រូបក្នុងនោះរួមមានលោកសំរងស៊ីដូចគ្នាចំណែកនៅដើមខែមីនាតុលាការក្រុងភ្នំពេញគ្រងនឹងបើកសវនាការជំនុំជម្រះពីបទរួមគំនិតក្បត់និងញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមដែលសំណុំរឿងនេះភាគីជាច្រើនជាសកម្មជនគណៈបកសង្គ្រោះជាតិសរុបទាំងអស់67នាក់ខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានី Washington ចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសេចក្តីរាយការណ៍តាក់ទងទៅនឹងស្ថានភាពចំនួនដីធ្លីនៅឯខេត្តព្រះសីហនុវិញសមត្ថកិច្ចនៃស្នងការដ្ឋាននគរបាលខេត្តព្រះសីហនុដាក់កម្លាំងចាប់ខ្លួនពលរដ្ឋមានចំនួនដីធ្លីម្នាក់
តាមដីកាបង្គាប់របស់តុលាការកំពូលឲ្យជាប់ពន្ធនាគារ10ខែពីបទរារាំងការអនុវត្តសាលក្រមដែលសម្រេចកាលពីឆ្នាំ2014អ្នកភូមិថាការចាប់ខ្លួននេះធ្វើឡើងក្រោយពេលដែលលោកស្រីអេងវ៉ាន់ធ្វើដំណើរពីផ្ទះមកផ្សារវិញនៅឯសហគមន៍អូខ្សាច់សង្កាត់អូត្រេសស្រុកស្ទឹងហៅចាលោកសេកបណ្ឌិតរាយការណ៍អំពីរឿងនេះលោកស្រីលុញពីនរៀបរាប់ថាសមត្ថកិច្ចជាច្រើនអ្នកចុះទៅឡោមព័ទ្ធចាប់ម្ដាយលោកស្រីនៅផ្ទះវេលាម៉ោងប្រហែល10ព្រឹកថ្ងៃទី9មករាខណៈពួកគាត់មិនដឹងថាមានរឿងអ្វីកើតឡើងនោះទេលោកស្រីបន្តថាខាងសមត្ថកិច្ចមិនបានបង្ហាញពីការចាប់ខ្លួនពីតុលាការឲ្យក្រុមគ្រួសារនិងអ្នកភូមិដទៃទៀតបានឃើញនោះទេនៅពេលដែលពួកគាត់ស្រែកសួររកដីកាចាប់ខ្លួននោះលោកស្រីចាត់ទុកការចាប់ខ្លួនម្ដាយរបស់គាត់ទាំងបង្ខំបែបនេះថាជារឿងអយុត្តិធម៌ចំពោះប្រជាពលរដ្ឋស្រុតត្រង់លោកស្រីស្នើសុំទៅដល់អាជ្ញាធរខេត្តនិងតុលាការសូមឲ្យដោះលែងម្ដាយរបស់ខ្លួនគឺលោកស្រីអេងវ៉ាន់ឲ្យមានសេរីភាពមកជួបជុំគ្រួសារវិញព្រោះគាត់មានវ័យចាស់និងមានជំងឺប្រចាំកាយជាទៅពេលដែលខ្ញុំលឺភ្លាមគឺខ្ញុំថតទៅព្រោះម៉ាក់ខ្ញុំគាត់អត់ដែរមានរឿងអីចឹងកាត់ឡើងចឹងណាហើយសូមសំណូមពរឲ្យគាត់ជួយមើលថាខាងបណ្ឌិតខាងនេះអីនឹងឲ្យច្បាស់ម្ដងទៀតព្រោះអីម៉ាក់ខ្ញុំអត់មានពាក់ព័ន្ធអីមានបញ្ហាអីមួយអ្នកណាផងហ្នឹងតំណាងសហគមន៍អូខ្សាច់លោកហ៊ីរ៉ាឲ្យដឹងថាសមត្ថកិច្ចចាប់ខ្លួនសកម្មជនដីធ្លីនៃសហគមន៍អូខ្សាច់លោកស្រីអេងវ៉ាន់បញ្ជូនខ្លួនទៅស្នងការដ្ឋាននគរបាលខេត្តបរសេនុរួចបន្តយកទៅឃុំនៅក្នុងពន្ធនាគារខេត្តតាមសាលក្រមស្ថាពររបស់តុលាការកំពូលក្នុងរឿងចំនួនដីធ្លីកាលពីជាង10ឆ្នាំមុនលោកបន្តថាការចាប់ខ្លួននេះសមត្ថកិច្ចអនុវត្តតាមដីកាសម្រេចរបស់តុលាការដែលចេញកាលពីឆ្នាំ2014តម្រូវឲ្យលោកស្រីអេងវ៉ាន់ជាប់ពន្ធនាគារ10ខែក្រោយពីចាញ់ក្តីអតីតចៅសង្កាត់លេខ1ក្រុងបរសេនុលោកផុនសារឿនខ្ញុំក៏មិនសូវយល់ពីរឿងហ្នឹងដែរព្រោះថាគាត់ក៏បានប្តឹងសូមតុលាការសូមជំនះសារជាថ្មីកន្លងមករហូតតែអត់មានប្រសិទ្ធភាពបាទរហូតតែក៏គាត់អត់ដឹងថាគាត់ហ្នឹងមានពីបទជាប់ពន្ធនាគារ10ខែហ្នឹងដែរគាត់អត់ដឹងដែរលោតែគាត់ព្រឹកមិញគាត់មកវិសាដល់ផ្ទះឃើញកម្លាំងសមត្ថកិច្ចគាត់ខ្លួនគាត់យកទៅបញ្ជូនទៅស្នងការហើយស្នងការគេបញ្ជូនមកគាត់ចូលពន្ធនាគារអាស៊ីសេរីនៅពុំទាន់អាចសុំការបញ្ជាក់អំពីរឿងនេះពីស្នងការនគរបាលខេត្តបរសេនុលោកជួននរិននិងអ្នកនាំពាក្យសាលាដំបងខេត្តបរសេនុលោកយឹមប៊ុនណារ៉េតបានទេដោយទូរស័ព្ទហៅចូលច្រើនដងតែគ្មានអ្នកទទួលនាយករងទទួលបន្ទុកផ្នែកសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតតែងតែកត់សម្គាល់ឃើញថាបញ្ហាចំនួនដីធ្លីគឺជារឿងក្តៅដែលតែងតែកើតមានឡើងស្ទើរនៅទូទាំងប្រទេសលោកបន្តថាពលរដ្ឋជាច្រើនសហគមន៍តែងតែរងគ្រោះដោយសារការរំលោភបំពានលើដីធ្លីរបស់ពួកគាត់ហើយត្រូវទទួលបណ្ដឹងឡើងតុលាការលោកយល់ថារឿងនេះអាចធ្វើឲ្យមជ្ឈដ្ឋានទូទៅគិតថាមិនស័ក្តិសមឡើយព្រោះថាសារដីការបស់តុលាការកំពូលមកលើលោកស្រីអេងវ៉ាន់គឺមានរយៈពេលយូរឆ្នាំមកហើយទើបសមត្ថកិច្ចមកចាប់ខ្លួនដាក់ពន្ធនាគារនៅពេលនេះគាត់តាមរយៈពេលនេះឃើញថាជនដែលត្រូវបានចាប់ខ្លួនហ្នឹងគាត់មានការចូលរួមសកម្មជាមួយនឹងសហគមន៍ដីធ្លីណាបាទអញ្ចឹងសកម្មភាពរបស់គាត់នេះក៏ជាការកត់សម្គាល់របស់គេដែរខ្ញុំគិតថារឿងទាំងអស់នេះក៏ជាមូលហេតុដែលនាំឲ្យគេអនុវត្តទៅតាមនីការនឹងទៀតពីព្រោះបើសិនជាការអនុវត្តនឹងតាមច្បាប់ប្រកបវិជ្ជាវាមិនទុករយៈពេលដល់ទៅ4, 5ឬក៏6ឆ្នាំចុងទៀតបាទពលរដ្ឋឲ្យដឹងថាសកម្មជនដីធ្លីនៅសហគមន៍អូខ្សាច់លោកស្រីអេងវ៉ាន់មានទំនាស់ដីជាមួយនឹងអតីតចៅសង្កាត់លេខ1ក្រុងបរសេនុលោកផុនសារឿនដែលអ្នកភូមិចោទថាលោកបានក្លែងឯកសារទិញលក់ដីលោកស្រី5ហិកតាហើយប្តឹងលោកស្រីទៅតុលាការចាប់ពីឆ្នាំ2008រហូតដល់ឆ្នាំ2014អាស៊ីសេរីនៅពុំទាន់អាចតាក់ទងអតីតចៅសង្កាត់លេខ1ក្រុងបរសេនុលោកផុនសារឿនជាដើមចោទដើម្បីសូមបំភ្លឺជុំវិញរឿងចំនួនដីធ្លីនេះបានទេនៅថ្ងៃទី9ខែមករាប្រជាពលរដ្ឋបញ្ជាក់ថាលោកផុនសារឿនបានធ្វើឯកសារคล้ายៗមួយដោយសរសេរថាលោកលុញសាយត្រូវជាប្តីរបស់ស្ត្រីវ័យ57ឆ្នាំឈ្មោះអេងវ៉ាន់ថាបានលក់ដីឲ្យលោកកាលពីឆ្នាំ2008ក៏ប៉ុន្តែលោកលុញសាយបានស្លាប់ចាប់តាំងពីឆ្នាំ1994មកម្លេះខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានី Washington
ចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសេចក្តីរាយការណ៍តាក់ទងទៅនឹងការបង្ក្រាបគ្រឿងញៀនវិញម្ដងពលរដ្ឋថាការបង្ក្រាបគ្រឿងញៀននៅទីជនបទគ្មានប្រសិទ្ធភាពនោះទេព្រោះថាបញ្ហានេះចេះតែនៅកើតមានពេញភូមិពេញឃុំដដែលពួកគាត់ចង់ឲ្យអាជ្ញាធរមូលដ្ឋានបង្កើនសកម្មភាពនិងឆន្ទៈក្នុងការបង្ក្រាបបទល្មើសគ្រឿងញៀននៅតាមភូមិឃុំទើបអាចទប់ស្កាត់បាននិងមានប្រសិទ្ធភាពខ្ពស់ចាប់ពីរដ្ឋធានី Washington អ្នកស្រីម៉ៅសុធានីសូមជូនសេចក្តីរាយការណ៍នេះបរដ្ឋនៅខេត្តកំពង់ស្ពឺលោកស្ដាងសុខុមលើកឡើងថាបញ្ហាគ្រឿងញៀននៅក្នុងមូលដ្ឋានរបស់លោកមិនបានថយចុះនោះទេដោយសារតែគ្មានការបង្ក្រាបជាក់លាក់ឲ្យមានប្រសិទ្ធភាពចាបរដ្ឋរូបនេះបញ្ជាក់ថាអ្នកសេពគ្រឿងញៀននៅតាមមូលដ្ឋានភាគច្រើនគឺជាយុវជនហើយគ្រឿងញៀនបានហូរចូលទៅដល់ភូមិតាមរយៈអ្នកជួញដូរនិងអ្នកជក់គ្រឿងញៀនលោកស្ដាងសុខុមសង្ស័យថាការបង្ក្រាបគ្រឿងញៀននោះអាចមានអំពើពុករលួយព្រោះប៉ូលីសចុះចាប់អ្នកជក់និងអ្នកលក់បានច្រើនដែរតែប្រហែលជា2សប្តាហ៍ក្រោយមកអាជ្ញាធរក៏បានដោះលែងជនសង្ស័យមកវិញលោកថាអ្នកភូមិមិនហ៊ានរាយការណ៍ករណីគ្រឿងញៀនទេព្រោះខ្លាចអ្នកពាក់ព័ន្ធគ្រឿងញៀនគុំគួនអ្នកលក់បន្តនឹងលក់នៅក្នុងភូមិគឺថាជា3ខែមុននេះគឺចាប់ទៅហើយជាបរិវត្តនៅក្នុងភូមិនឹងអីនេះគិតថាដែលcònដើរហើយប៉ុន្តែប្រហែលជាបានកន្លះខែផងគាត់ថាអ្នកនឹងត្រឡប់មកវិញទៀតណាបាទពេលដែលចាប់មានព័ត៌មានទាំងគឺទាំងឯងអ្នកស្រុកអ្នកភូមិនឹងបានទីចាប់អញ្ចឹងទៅសុបាយចិត្តអស់កុំឲ្យមានគ្រឿងញៀននៅទៀតអញ្ចឹងប៉ុន្តែការសង្ឃឹមរបស់គាត់បែរជាខកចិត្តកន្លះខែក្រោយគឺបុគ្គលនឹងត្រឡប់មកវិញអញ្ចឹងណាជាប្រដ្ឋម្នាក់ទៀតរស់នៅក្នុងស្រុកបាទីខេត្តតាកែវស្នើសុំមិនបញ្ចេញឈ្មោះឲ្យដឹងថាប៉ុន្មានខែចុងក្រោយនេះប៉ូលីសបានចុះចាប់និងណែនាំអ្នកភូមិបានច្រើនអំពីករណីគ្រឿងញៀននេះលោកស្រីចង់ឲ្យអាជ្ញាធរបង្កើនការបង្ក្រាបនិងណែនាំបរិស្ថានទៀតដើម្បីលុបបំបាត់គ្រឿងញៀននៅក្នុងភូមិឃុំជាប្រដ្ឋលើកឡើងពីក្តីកង្វល់និងសំណើបែបនេះក្រោយដែលរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបានអំពាវនាវឲ្យអាជ្ញាធរទូទាំងប្រទេសពង្រឹងសមត្ថភាពទប់ស្កាត់បញ្ហាគ្រឿងញៀននៅតាមមូលដ្ឋានឲ្យកាន់តែមានប្រសិទ្ធភាពខ្ពស់ក្នុងគោលបំណងឲ្យភូមិឃុំគ្មានគ្រឿងញៀនចាស៊ីស្រីមិនអាចតតងអគ្គស្នងការរងនគរបាលជាតិទទួលបន្ទុកផែនការប្រឆាំងបទល្មើសគ្រឿងញៀនលោកម៉ាក់ជីតូដើម្បីសុំការឆ្លើយតបទៅនឹងកង្វល់និងសំណើរបស់ប្រជាប្រដ្ឋបានទេនៅថ្ងៃទី9ខែមករានេះដោយសារតែទូរស័ព្ទហៅចូលតែគ្មានអ្នកទទួលជាប្រធានមជ្ឈមណ្ឌលប្រជាប្រដ្ឋដើម្បីសន្តិភាពនិងអភិវឌ្ឍលោកចង់កំអេងសង្កេតឃើញថាបញ្ហាគ្រឿងញៀនដែលរីករាលដាលទៅដល់ទីជនបទនោះគ្មានសញ្ញាថយចុះទេបើទោះបីជាមានការបង្ក្រាបជាបន្តបន្ទាប់ក៏ដោយលោកថាបញ្ហានេះបណ្ដាលមកពីអាជ្ញាធរមូលដ្ឋានបើកការបង្ក្រាបតែមួយប្រាវនៅពេលដែលមានបទបញ្ជាពីថ្នាក់លើលោកយល់ថាដើម្បីដោះស្រាយបញ្ហាគ្រឿងញៀននៅតាមមូលដ្ឋានឲ្យមានប្រសិទ្ធភាពអាជ្ញាធរត្រូវតែអនុវត្តបទបញ្ជាឲ្យសកម្មក្នុងការបង្ក្រាបបទល្មើសគ្រឿងញៀនហើយអាជ្ញាធរត្រូវតែលើកទឹកចិត្តនិងមិនត្រូវយកទោសបរិវត្តណាដែលរាយការណ៍បញ្ហាគ្រឿងញៀននោះទេអ្នកបច្ចេកវិទ្យាយោបល់នោះគ្នាមានបញ្ហាណាបាទត្រូវបានគេចោទកាន់អីចឹងទៅធ្វើឲ្យគ្នាខ្លាយរអាក្នុងការបច្ចេកវិទ្យាយោបល់ទៀតនឹងជារឿងមួយសំខាន់បើចង់ឲ្យគ្រឿងញៀនអាចបង្ក្រាបបានដោយប្រសិទ្ធភាពត្រូវតែបើកចំហការនិយាយអំពីគ្រឿងញៀនបានច្រើនហើយនឹងឲ្យមានការតាមដានការត្រួតពិនិត្យពីក្រសួងឲ្យបានដដល់ហើយនឹងឲ្យមន្ត្រីអនុវត្តជំនាញហ្នឹងគឺត្រូវតែចាត់តាំងឲ្យអនុវត្តឲ្យច្បាស់លាស់បាទហើយនឹងមានរចនាសម្ព័ន្ធនៃការអនុវត្តច្បាប់ហ្នឹងឲ្យបានខ្លាំងក្លាហើយជប់ជាប្រចាំបាទបានអាចទៅបានរបាយការណ៍របស់អគ្គស្នងការដ្ឋាននគរបាលជាតិបង្ហាញថាបទល្មើសគ្រឿងញៀនក្នុងឆ្នាំ2020បានកើនឡើងជាងឆ្នាំ2019ក្នុងឆ្នាំ2020សមត្ថកិច្ចបង្ក្រាបបទល្មើសគ្រឿងញៀនជាង 10,000 ករណីដោយឃាត់ខ្លួនមនុស្សបានជាង 20,000 នាក់ចំណែកកាលពីឆ្នាំ2019សមត្ថកិច្ចបង្ក្រាបបានជិត 10,000 ករណីនិងឃាត់ខ្លួនជនសង្ស័យបានប្រមាណជា 20,000 នាក់ចាលោកសខេងធ្លាប់បំផុសចលនាឲ្យអាជ្ញាធរនិងបរដ្ឋចូលរួមទប់ស្កាត់គ្រឿងញៀនដោយលើកទ្រឹស្ដី3កុំ1រាយការណ៍គឺកុំពាក់ព័ន្ធកុំអន្តរាគមន៍កុំលើកលែងនិងត្រូវផ្ដល់ព័ត៌មានឲ្យសមត្ថកិច្ចអំពីមុខសញ្ញាជួញដូរចែកចាយប្រើប្រាស់ទីតាំងកែច្នៃផលិតនិងទីតាំងស្តុកគ្រឿងញៀន
ចាទោះបីជាយ៉ាងណាបរដ្ឋយល់ឃើញថាវិធានការរបស់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃរូបនេះគឺមិនមានប្រសិទ្ធភាពទេពីព្រោះសមត្ថកិច្ចខ្លះមានពាក់ព័ន្ធនឹងបទល្មើសគ្រឿងញៀនមានអំពើពុករលួយក្នុងការចាប់និងការដោះលែងមកវិញជាពិសេសគឺมันអាចបង្ក្រាបមេខ្លោងជាឈ្មួញគ្រឿងញៀនធំបានចាននាងខ្ញុំហៃសុធានីអាទ្រីសេរីពីរដ្ឋធានី Washingtonចាលោករនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីរដ្ឋាភិបាលបដិសេធផ្ដល់វីសានិងសុពលភាពលិខិតឆ្លងដែនឲ្យថ្នាក់ដឹកនាំគណៈបកប្រឆាំងដែលមានបំណងវិលចូលកម្ពុជាដើម្បីតតាំងក្តីក្នុងតុលាការគណៈបកសង្គ្រោះជាតិនិងអ្នកជំនាញច្បាប់ថាតុលាការនិងរដ្ឋាភិបាលមានកាតព្វកិច្ចសម្របសម្រួលឲ្យអ្នកនយោបាយគណៈបកប្រឆាំងវិលចូលកម្ពុជាវិញព្រោះពួកគេមានសិទ្ធិទទួលបានការជំនុំជម្រះក្តីដោយយុត្តិធម៌នៅចំពោះមុខតុលាការចាប់ពីរដ្ឋធានី Washington លោកសេចបណ្ឌិតរាយការណ៍អំពីរឿងនេះរដ្ឋាភិបាលលោកហ៊ុនសែនមិនព្រមផ្ដល់សុពលភាពលិខិតឆ្លងដែននិងទិដ្ឋាការឬវីសាដល់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិឡើយបើទោះបីជាច្បាប់កម្ពុជាហាមមិនឲ្យដកហូតសញ្ជាតិពីពលរដ្ឋនិងអនុញ្ញាតឲ្យពលរដ្ឋគ្រប់រូបមានសិទ្ធិការពារខ្លួនតាមផ្លូវតុលាការយ៉ាងណាក្តីប្រធានអង្គភិបអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានថ្លែងថារឿងថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិវិលចូលកម្ពុជាដើម្បីតតាំងក្តីក្នុងតុលាការគឺមិនពាក់ព័ន្ធនឹងការទទួលខុសត្រូវរបស់រដ្ឋាភិបាលនោះទេលោកបញ្ជាក់ជាថ្មីថារដ្ឋាភិបាលនៅតែរក្សាជំហរមិនផ្ដល់វីសាឬសុពលភាពលិខិតឆ្លងដែនដល់ពួកគេឡើយដូច្នេះពួកគេត្រូវរកវិធីចូលកម្ពុជាដោយខ្លួនឯងបាទនឹងមាននីតិវិធីគេត្រូវធ្វើព្រោះទីមួយគាត់អត់ទទួលស្គាល់ដែលរាជរដ្ឋាភិបាលពីកាលគាត់ដែលទទួលស្គាល់ផងដែរគាត់មិនមែនត្រឹមតែមិនទទួលស្គាល់ទេគាត់រៀបចំឲ្យមានសកម្មភាពមួយក្នុងការធ្វើរដ្ឋប្រហារក្នុងការទម្លាក់រាជរដ្ឋាភិបាលការឲ្យកងប្រដាប់អាវុធនឹងបែកកណ្ដុងទៅនាយករដ្ឋមន្ត្រីដែលកើតចេញពីការបោះឆ្នោតនឹងរឿងទាំងអស់នឹងហើយដែលជាករណីដែលគាត់ត្រូវដោះស្រាយផ្ទាល់ខ្លួនរបស់គាត់លោកបន្តថាករណីថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិកាន់ប៉ាសពតអាមេរិកដើម្បីវិលចូលកម្ពុជានោះគឺអាស្រ័យលើប៉ូលីសអន្តោប្រវេសន៍កម្ពុជាជាអ្នកសម្រេចអនុញ្ញាតឲ្យចូលឬមិនឲ្យចូលការបញ្ជាក់បែបនេះរបស់មន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលធ្វើឡើងស្របពេលថ្ងៃសវនាការជំនុំជម្រះរឿងក្តីថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិកាន់តែខិតជិតចូលមកដល់សវនាការលើសំណុំរឿងឧបឃាតឬប៉ុនប៉ងធ្វើរដ្ឋប្រហារពាក់ព័ន្ធថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិចំនួន9រូបក្នុងនោះរួមមានទាំងលោកសំរងស៊ីនិងអ្នកស្រីមូសុហួរផងដែរនោះគ្រងប្រព្រឹត្តទៅនៅថ្ងៃទី29ខែមករាបន្ទាប់ពីត្រូវបានលើកពេល2ដងរួចមកហើយព្រោះមន្ត្រីគណៈបកប្រឆាំងទាំងនោះមិនអាចវិលចូលស្រុកបានជាមួយគ្នានេះតុលាការក៏គ្រងជំនុំជម្រះរឿងក្តីមួយទៀតដែរដែលមានថ្នាក់ដឹកនាំនិងសកម្មជនគណៈបកប្រឆាំងជា100នាក់ពាក់ព័ន្ធនឹងបទចោទរួមគំនិតក្បត់និងញុះញង់នៅថ្ងៃទី14ខែមករានិងនៅថ្ងៃទី4ខែមីនាខាងមុខភាគច្រើននៃអ្នកជាប់ចោទក្នុងសំណុំរឿងទាំងនេះកំពុងរស់នៅភៀសខ្លួនក្រៅប្រទេសហើយពួកគេមួយចំនួនក៏ត្រូវបានរបបលហ៊ុនសែនលុបចោលសុពលភាពលិខិតឆ្លងដែនដែរអនុប្រធានគណៈបកសង្គ្រោះជាតិអ្នកស្រីមូសុហួរមានប្រសាសន៍ថាការបដិសេធក្នុងការផ្ដល់ទិដ្ឋាការឬសុពលភាពលិខិតឆ្លងដែនដល់អ្នកស្រីនេះបង្ហាញថារដ្ឋាភិបាលលហ៊ុនសែនកំសាកគ្មានការទទួលខុសត្រូវនិងកំពុងរំលោភបំពានច្បាប់ធ្ងន់ធ្ងរមិនឲ្យពួកយើងខ្ញុំចូលទៅប្រទេសទាំងមានន័យថាម៉េចគឺដកសញ្ជាតិរបស់យើងខ្ញុំឲ្យមានប្រទេសយើងខ្ញុំតើជារដ្ឋាភិបាលស្របច្បាប់ឬមិនស្របច្បាប់ដោយខ្លួនឯងថាខ្លួនឯងជារដ្ឋាភិបាលស្របច្បាប់បង្ហាញមកចា៎អ្នកស្រីមូសុហួរអះអាងទៀតថាអ្នកស្រីនិងមន្ត្រីគណៈបកប្រឆាំងដទៃទៀតមានឆន្ទៈពិតប្រាកដក្នុងការវិលចូលកម្ពុជាដើម្បីតតាំងក្តីក្នុងតុលាការដូច្នេះអ្នកស្រីស្នើសុំឲ្យរដ្ឋាភិបាលឈប់បង្កើតឧបសគ្គរារាំងនិងត្រូវផ្ដល់វីសាឬផ្ដល់សុពលភាពលិខិតឆ្លងដែនជូនមន្ត្រីគណៈបកប្រឆាំងទាំងអស់ឡើងវិញអនុប្រធានគណៈបកប្រឆាំងរូបនេះបន្តទៀតថានៅពេលដែលតុលាការបានចោទប្រកាន់និងចេញដីកាកោះហៅថ្នាក់ដឹកនាំនិងសកម្មជនគណៈបកសង្គ្រោះជាតិឲ្យចូលរួមសវនាការប៉ុន្តែមិនបង្គាប់ទៅរដ្ឋាភិបាលឲ្យបង្កលក្ខណៈងាយស្រួលសម្រាប់ពួកគាត់ទៅបង្ហាញវត្តមាននិងការពារខ្លួននៅចំពោះមុខតុលាការបែបនេះបង្ហាញថា
តុលាការកំពុងតែអនុវត្តលបឡែតាមតែបញ្ជារបស់លោកហ៊ុនសែនដែលនាំគ្រោះថ្នាក់ដល់ជាតិនិងប្រជាពលរដ្ឋអ្នកស្រីមូស៊ូហួរឲ្យដឹងទៀតថាគណៈបកសង្គ្រោះជាតិនឹងស្នើសុំទៅឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមដែលមានព្រះមហាក្សត្រជាព្រះប្រធានដើម្បីធ្វើការកោះប្រជុំចៅក្រមចំពោះការបំពេញការងាររបស់ពួកគេដែលមិនធានាការពារនិងគោរពដល់សិទ្ធិទទួលបានការជំនុំជម្រះក្តីដោយយុត្តិធម៌ប្រធានក្រុមអ្នកច្បាប់អមរិនទ៍លោកមេធាវីសុកសំអឿនមានប្រសាសន៍ថាការប្តឹងទៅឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមដើម្បីហៅចៅក្រមទៅស្ដីបន្ទោសនោះគ្មានប្រយោជន៍អ្វីឡើយព្រោះករណីនេះពាក់ព័ន្ធនឹងការទទួលខុសត្រូវរបស់រដ្ឋាភិបាលលោកបន្តទៀតថាប្រសិនបើតុលាការបានចេញនៃការកោះហៅមន្ត្រីនិងសកម្មជនគណៈបកប្រឆាំងឲ្យចូលរួមសវនាការរួចហើយដូច្នេះរដ្ឋាភិបាលត្រូវតែមានតួនាទីអនុវត្តតាមនៃការកោះនោះតាមរយៈការជួយសម្របសម្រួលឲ្យជនជាប់ចោទឬសាក្សីទាំងអស់ចូលតតាំងក្តីក្នុងតុលាការដោយគ្មានការរារាំងឡើយរឿងនេះវាចូលរឿងនយោបាយវាលែងទៅជាច្បាប់ហើយណាបើនិយាយពីច្បាប់គាត់មានសិទ្ធិមកហើយខាងរដ្ឋាភិបាលក៏ត្រូវតុលាការអាចបង្គាប់ឲ្យរដ្ឋាភិបាលបើកចំហឲ្យគេមកទៅអាហ្នឹងបើនិយាយពីច្បាប់មិនអញ្ចឹងណាតែនេះវាមើលទៅវាមិនមែនរឿងច្បាប់ទៅរឿងនយោបាយពាក់ព័ន្ធតែអញ្ចឹងទៅវានិយាយច្បាប់មិនកើតអ្នកជំនាញច្បាប់រូបនេះបន្តថាប្រសិនបើមន្ត្រីនិងសកម្មជនគណៈបកសង្គ្រោះជាតិមិនវិលចូលកម្ពុជាដើម្បីតតាំងក្តីនិងបំភ្លឺក្នុងតុលាការនោះទេគឺតុលាការមិនអាចបើកសវនាការជំនុំជម្រះបានឡើយលោកសុកសំអឿនបន្តថាករណីតុលាការនៅតែបន្តកាត់ក្តីដោយមិនមានវត្តមានសាក្សីឬជនជាប់ចោទគឺមិនអាចផ្ដល់ភាពត្រឹមត្រូវនិងយុត្តិធម៌បានទេថាប្រសិនបើតុលាការក៏កាត់ក្តីដោយអត់ខ្វល់ពីរឿងសាក្សីអត់ខ្វល់ពីរឿងអីហើយចេះតែបើកសវនាការកាត់ក្តីទៅមានន័យថាការកាត់ក្តីនោះវាអត់យុត្តិធម៌ទេហើយកាលណាអត់យុត្តិធម៌ប្រជារាស្ត្របើសិនប្រជារាស្ត្រគេអត់ដឹងវាមិនអីប្រជារាស្ត្រគេដឹងគេវាយតម្លៃទាបទៅលើប្រព័ន្ធតុលាការនឹងហើយអាហ្នឹងវាធម្មតាវាតែអញ្ចឹងហ្នឹងអ្នកជំនាញច្បាប់រូបនេះបន្តថាប្រសិនបើមន្ត្រីនិងសកម្មជនគណៈបកសង្គ្រោះជាតិមិនវិលចូលកម្ពុជាដើម្បីតតាំងក្តីនិងបំភ្លឺក្នុងតុលាការនោះទេគឺតុលាការមិនអាចបើកសវនាការជំនុំជម្រះបានឡើយលោកសុកសំអឿនបន្តថាករណីតុលាការនៅតែបន្តកាត់ក្តីដោយមិនមានវត្តមានសាក្សីឬជនជាប់ចោទគឺមិនអាចផ្ដល់ភាពត្រឹមត្រូវនិងយុត្តិធម៌បានទេអ្នកដឹកនាំគម្រោងវិលទៅកម្ពុជាវិញនៃគណៈបកសង្គ្រោះជាតិគឺអ្នកស្រីមូស៊ូហួរអះអាងថាទោះបីជារបបក្រុងភ្នំពេញមិនផ្ដល់វីសានិងរាំងខ្ទប់បែបណាក្តីក៏អ្នកស្រីនៅតែបដិញ្ញាធ្វើមាតុភូមិនិវត្តន៍ទៅកម្ពុជាវិញដដែលអ្នកស្រីបញ្ជាក់ថាអ្នកស្រីនឹងចេញដំណើរពីសហរដ្ឋអាមេរិកនៅថ្ងៃទី15ខែមករាតាមក្រុមហ៊ុនអាកាសចរសិង្ហបុរី Singapore Airlines ដោយកាន់ប៉ាសពតអាមេរិកទៅដល់ទីតាំងចុងក្រោយអ្នកស្រីបញ្ជាក់ថាបើគ្មានការរាំងខ្ទប់ទេថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិនឹងទៅដល់វាលយន្តហោះអន្តរជាតិភ្នំពេញនៅល្ងាចថ្ងៃទី17ខែមករាវេលាម៉ោង 5 កន្លះល្ងាចខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានី Washington ចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីពលករខ្មែរនៅប្រទេសថៃឲ្យដឹងថាការចូលរួមចុះហត្ថលេខាក្នុងយុទ្ធនាការលុបបំបាត់អំពើនីតិរដ្ឋភាពដែលផ្ដួចផ្ដើមឡើងដោយគណៈបកសង្គ្រោះជាតិនោះគឺដើម្បីឲ្យមានយុត្តិធម៌សង្គមនិងការគោរពសិទ្ធិមនុស្សពួកគេលើកឡើងបែបនេះស្របពេលដែលមន្ត្រីសកម្មជនគណៈបកសង្គ្រោះជាតិនៅឯប្រទេសថៃកំពុងធ្វើយុទ្ធនាការស្វែងរកការចុះហត្ថលេខារបស់ពលករដើម្បីដាក់ពាក្យប្តឹងទៅតុលាការអន្តរជាតិចាអ្នកស្រីសុជីវីរាយការណ៍ពីសកម្មជនគណៈបកសង្គ្រោះជាតិចុះបញ្យល់ពលករពីការចុះហត្ថលេខាចូលរួមយុទ្ធនាការលុបបំបាត់អំពើនីតិរដ្ឋភាពនេះដូចតទៅហើយនឹងអ៊ីមែលរបស់យើងចុចបញ្ជូនទៅនោះឈ្មោះយើងបានទៅចូលទៅក្នុងពាក្យបណ្ដឹងតុលាការអន្តរជាតិហើយតុលាការអន្តរជាតិគេនឹងចាត់ការយើងនៅពេលដែលសម្លេងយើងគ្រប់500,000នាក់កន្លះលាននាក់ភាសាខ្មែរតែកន្លះលាននាក់ណាបាទអញ្ចឹងហើយបានជាគណៈបកយើងរៀបចំផែនការដើម្បីឲ្យខ្ញុំ
ដែលជាតំណាងនៅប្រទេសថៃនេះចូលរួមចុះឈ្មោះហើយមកបបួលបងប្អូនពលករយើងហ្នឹងណាឲ្យបានចុះឈ្មោះទាំងអស់គ្នារួមមានតែយើងហើយដែលជាពលរដ្ឋខ្មែរឃើញបាត់តែយើងចាស់មន្ត្រីនិងសកម្មជនគណៈបកសង្គ្រោះជាតិកំពុងពន្យល់ពលករឲ្យដឹងពីរបៀបនិងសារៈសំខាន់នៃការចុះហត្ថលេខាគាំទ្រយុទ្ធនាការបំបត្តិអំពើនីតិរដ្ឋភាពឬភាពគ្មានទោសពៃនៅប្រទេសកម្ពុជាពេលក្រុមពលករទាំងនោះកំពុងសម្រាកពីការងារនៅក្នុងការដ្ឋានមួយកន្លែងនៅក្នុងខេត្តនគរបឋមគណៈបកសង្គ្រោះជាតិកំពុងធ្វើយុទ្ធនាការប្រមូលស្នាមមេដាយឬក៏ហត្ថលេខាគាំទ្រនេះតាមបណ្ដាញអ៊ីនធឺណិតតាមគេហទំព័រ change.org ក្រោមប្រធានបទជាភាសាអង់គ្លេសថា Together we fight to end impunity ឬប្រែថាយើងរួមគ្នាតស៊ូលុបបំបាត់អំពើនីតិរដ្ឋភាពពលករម្នាក់លោកមិលសុធាដែលយល់ព្រមចុះហត្ថលេខាលើញត្តិនេះប្រាប់ថាមុនដំបូងលោកមិនទាន់ដឹងពីការចុះហត្ថលេខាគាំទ្រញត្តិនេះទេប៉ុន្តែក្រោយមានការពន្យល់ពីសកម្មជនគណបកសង្គ្រោះជាតិទើបលោកយល់ដឹងពីសារៈសំខាន់ពលកររូបនេះយល់ថាការចូលរួមចំណែករបស់លោកជាមួយពលករផ្សេងទៀតនឹងអាចទាមទាររកយុត្តិធម៌ដល់ជនរងគ្រោះដែលត្រូវបានគេសម្លាប់ដោយអយុត្តិធម៌នាពេលកន្លងមកសាក់សីមួយគេថាជួយជាកម្លាំងចិត្តដែលលោកពូទាំងអស់គាត់មកប្រទេសថៃប្រមូលកម្មពួកពលករខ្មែរយើងនៅចំណាក់ស្រុកប្រទេសជេអញ្ចឹងណាបាទដល់ពេលអញ្ចឹងទៅលោកបានរួមចូលគ្នាទៅបានជួយគ្នាអាចจะមានសង្ឃឹមគេតែមួយតែគេកាច់នៅបាក់vìយើងរួមគ្នាច្រើនគេកាច់យើងបាក់ទេការងារចុះប្រមូលញត្តិនេះអាចដំណើរការទៅបានក៏អាស្រ័យនឹងមេការតាមការដ្ឋានសំណង់ដែរមេការស្ទើរតែទាំងអស់ដែលជាជនជាតិខ្មែរបានអនុញ្ញាតឲ្យសកម្មជនគណបកសង្គ្រោះជាតិអាចជួបពលករនិងពន្យល់ពីសារៈសំខាន់នៃការចុះហត្ថលេខាលើញត្តិនេះមេការសំណង់ម្នាក់លោកឆនឌីណាប្រាប់ថាលោកបានចុះហត្ថលេខាលើញត្តិនេះរួចហើយលោកក៏បានណែនាំពលករផ្សេងទៀតឲ្យចូលរួមទាមទារការលុបបំបាត់អំពើនីតិរដ្ឋភាពនេះដែរមេការសំណង់រូបនេះប្រាប់ថាលោកមិនចង់បានអ្វីពីការគាំទ្រញត្តិនេះទេគឺគ្រាន់តែចង់បានសិទ្ធិសេរីភាពនិងយុត្តិធម៌សង្គមបាទខ្ញុំបានបកស្រាយរឿងការចុះញត្តិនេះហើយគឺឲ្យគាត់ចុះញត្តិគឺទាមទារដើម្បីឲ្យយើងមានសិទ្ធិសេរីភាពគ្រប់គ្នាដែលយើងភៀសខ្លួនមកប្រទេសថៃនេះណាបងគឺឲ្យទាមទារឲ្យបានសេរីភាពគ្រប់គ្នាគេចុះជួយចុះញត្តិហើយទី1ទី2គឺបើទៅស្រុកកំណើតរបស់យើងវិញអ្នកដែលអាចចូលរួមគាំទ្រញត្តិនេះបានលុះត្រាតែមានទូរស័ព្ទដៃដែលអាចប្រើប្រាស់កម្មវិធីតាមអ៊ីនធឺណិតក្រុមការងារគណៈបកសង្គ្រោះជាតិនៅប្រទេសថៃបានចែកជាក្រុមតូចៗយ៉ាងតិច5ក្រុមដើម្បីចុះតាមតំបន់នានាដែលមានពលករខ្មែរធ្វើការសកម្មជនគណៈបកសង្គ្រោះជាតិអាចជួយណែនាំដល់ពលករដែលមិនចេះពីរបៀបនៃការចុះឈ្មោះនេះដោយសន្យារក្សាការសម្ងាត់ក្រៅពីកម្មករនៅតាមខេត្តកម្មករនៅការដ្ឋានសំណង់នៅក្នុងទីក្រុងបាងកកក៏យល់ព្រមចុះហត្ថលេខាគាំទ្រញត្តិនេះដែរពលករម្នាក់ទៀតលោកអាំបឹមយល់ថាដោយសាររដ្ឋាភិបាលលោកហ៊ុនសែនដឹកនាំប្រទេសសប្តាហ៍ថ្ងៃពោពេញដោយការរំលោភសិទ្ធិមនុស្សទើបធ្វើឲ្យពលរដ្ឋបាត់បង់ផ្ទះសម្បែងនិងរត់មកធ្វើការនៅស្រុកគេពលកររូបនេះរំពឹងថាញត្តិទាមទាររបស់លោកនឹងធ្វើឲ្យសហគមន៍អន្តរជាតិដឹងពីទង្វើរបស់រដ្ឋាភិបាលលោកហ៊ុនសែននិងជួយរកយុត្តិធម៌ដល់ពលរដ្ឋខ្មែរដែលរងគ្រោះបាទខ្ញុំរំពឹងថាអន្តរជាតិគេមិនចូលអបដៃមើលទេព្រោះដើម្បីឲ្យមានការគោរពសិទ្ធិមនុស្សហើយនឹងគេនឹងជួយគ្រប់គ្រងយើងហើយយើងនឹងតស៊ូតទៅមុខទៀតតស៊ូដើម្បីផ្លាស់ប្ដូរនាយករដ្ឋមន្ត្រីសប្តាហ៍ថ្ងៃព្រោះអីបើយើងទូកាត់តទៅទៀតប្រទេសយើងទៅមុខទៀតគឺរឹតតែពិបាកខ្លាំងឡើងអនុប្រធានគណៈបកសង្គ្រោះជាតិប្រចាំខេត្តកំពង់ឆ្នាំងលោកដួងចន្ទ្រាដែលទទួលបន្ទុកក្នុងការប្រមូលស្នាមមេដាយនេះប្រាប់ថាការងារនេះជួបបញ្ហាមួយចំនួនដោយសារពលរដ្ឋមិនសូវយល់ដឹងពីរបៀបចុះឈ្មោះនិងបុគ្គលខ្លះបំផិតបំភ័យពលករមិនឲ្យចូលរួមលោកថាក្រុមការងាររបស់លោកត្រូវពន្យល់ពលករឲ្យបានដឹងច្បាស់ដើម្បីឲ្យពួកគាត់ទុកចិត្តពីការរក្សាការសម្ងាត់ទើបពួកគាត់យល់ព្រមចុះហត្ថលេខាលើញត្តិនេះបាទក្រោយពីយើងពេលខ្លះយើងបានចុះឈ្មោះគាត់រួចហើយយើងប្រាប់គាត់ថាឈ្មោះបងបានចូលឈ្មោះបានចុះឈ្មោះរួចហើយនៅក្នុងពាក្យបណ្ដឹងដាក់ទៅតុលាការអន្តរជាតិនេះឥឡូវបងឆែកមើលទូរស័ព្ទបងមានឃើញអត់ឲ្យគាត់ឆែកមើលក្នុង account Facebook របស់គាត់ហើយឆែកមើលឲ្យទាំងអស់គាត់ឆែកទៅអត់ឃើញមែនដោយសារយើងបានបិទបាំងឈ្មោះគាត់នៃការឈ្មោះនេះមិនឲ្យគាត់ឃើញអញ្ចឹងអ្នកណាក៏មិនអាចឃើញបានដែរអញ្ចឹងបានគាត់ជឿហើយឥឡូវនេះគាត់បានផ្សព្វផ្សាយព័ត៌មាននេះមួយចំណែកទៅជូនបងប្អូនគាត់
តែទោះជាយ៉ាងណាអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃសិផានថ្លែងថាលោកមិនចាប់អារម្មណ៍នឹងយុទ្ធនាការនេះទេព្រោះលោកថានេះជាការរៀបចំរបស់ក្រមឧទាមខុសច្បាប់ដែលចង់ប្តឹងរដ្ឋាភិបាលស្របច្បាប់កើតចេញពីការបោះឆ្នោតលោករំលឹកថានេះមិនមែនជាលើកទី1ទេដែលគណៈបកប្រឆាំងធ្វើយុទ្ធនាការប្តឹងរដ្ឋាភិបាលហើយពួកគេក៏ធ្លាប់បរាជ័យរួចមកហើយដែរហើយដូចចង់បានជំរាបរួចហើយមិនមែនលើកទី1ទេមានការប្តឹងមួយទៅដល់ហេតុតុលាការដែលយុត្តិធម៌ដែលផ្នែកទទួលបន្ទុកការផ្នែកអក្រិតកម្មណាតុលាការអត់យកអត់ទទួលមានរួចស្រេចទៅហើយដូច្នេះហត្ថលេខាគ្រាន់តែជាការបញ្ចេញមតិទេក៏មិនតែអង្គហេតុត្រូវមានផុសតាងច្បាស់លាស់អានទី1ហើយឆ្លើយតបនឹងអង្គច្បាប់ហើយកុំភ្លេចរដ្ឋាភិបាលហ៊ុនសែនកើតចេញពីការបោះឆ្នោតផ្ទុយពីការលើកឡើងនេះអនុប្រធានគណៈបកសង្គ្រោះជាតិអ្នកស្រីមូសុខហួរអះអាងថាយុទ្ធនាការលុបបំបាត់អំពើនីតិរដ្ឋភាពនេះគឺដើម្បីរកយុត្តិធម៌ជូនមនុស្សគ្រប់រូបដោយគ្មានការរើសអើងអ្នកស្រីរំពឹងថាការចូលរួមរបស់ពលរដ្ឋខ្មែរនៅពេលនេះនឹងធ្វើឲ្យសហគមន៍អន្តរជាតិពិសេសតុលាការអន្តរជាតិនិងស្ថាប័នអង្គការសហប្រជាជាតិដាក់សម្ពាធរបបក្រុងភ្នំពេញឲ្យបង្កើតគណៈកម្មការស៊ើបអង្កេតឯករាជ្យដើម្បីរកមុខអ្នកដែលនៅពីក្រោយឃាតកម្មធំៗនៅកម្ពុជានីតិរដ្ឋភាពនេះបង្កឲ្យមានភាពអយុត្តិធម៌និងការឈឺចាប់បន្តទៅទៀតហើយការនីតិរដ្ឋភាពនេះវាពាក់ព័ន្ធជាមួយនឹងការកាប់សម្លាប់ដោយជាការកាប់សម្លាប់មួយមានប្រព័ន្ធហើយប្រព័ន្ធនោះចេញមកពីប្រព័ន្ធរដ្ឋគណៈបកសង្គ្រោះជាតិក្រុងប្រមូលស្នាមមេដៃប្រជាពលរដ្ឋឲ្យបានប្រមាណកន្លះលាននាក់ដើម្បីដាក់ញត្តិទៅតុលាការអន្តរជាតិនានាឲ្យជួយរកយុត្តិធម៌ជូនក្រុមជនរងគ្រោះមួយចំនួនដែលត្រូវគេសម្លាប់ក្រោមរបបគ្រប់គ្រងរបស់លោកហ៊ុនសែនជនរងគ្រោះទាំងនោះរួមមានលោកបណ្ឌិតកែមលីអ្នកស្រីពិសិដ្ឋពីលីកាប្រដេចប្រគុណសំមុនធឿនលោកជាវិជាលោកឈុតវុធីអ្នកសារព័ត៌មានសកម្មជននយោបាយមន្ត្រីសហជីពព្រមទាំងពលរដ្ឋផ្សេងទៀតយុទ្ធនាការបញ្ចប់អំពើនីតិរដ្ឋភាពនៅកម្ពុជាមានអ្នកចូលរួមចុះហត្ថលេខាជាង 50,000 នាក់ហើយគិតត្រឹមល្ងាចថ្ងៃទី 7 ខែមករាក្រៅពីយុទ្ធនាការតាមអនឡាញនេះគណៈបកសង្គ្រោះជាតិក៏កំពុងរៀបចំសៀវភៅសដែលចងក្រងរឿងរ៉ាវនៃការធ្វើទុកបុកម្នេញនិងការសម្លាប់មនុស្សក្រៅប្រព័ន្ធច្បាប់ក្រោមការគ្រប់គ្រងរបស់លោកហ៊ុនសែនផងដែរនេះខ្ញុំសុជីវីអាស៊ីសេរីរាយការណ៍ប្រធានាធិបតី Washingtonចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកអ្នកវិភាគនិងអ្នកជំនាញលើកឡើងថាចំណូលបានមកពីវិស័យប្រេងនឹងមិនអាចជួយទ្រទ្រង់កម្ពុជាឲ្យឈប់ពឹងផ្អែកលើជំនួយនិងកម្ចីពីបរទេសនៅឡើយទេមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុជឿជាក់ថាចំណូលបានមកពីប្រេងនេះអាចនឹងចូលរួមចំណែកជួយកម្ពុជាកាត់បន្ថយការខ្ចីបុលពីបរទេសបានមួយកម្រិតរីឯមន្ត្រីសង្គមស៊ីវិលវិញចង់ឃើញរដ្ឋាភិបាលប្រើប្រាស់ចំណូលបានមកពីវិស័យប្រេងនេះប្រកបដោយភាពឆ្លាតវៃដោយយកទៅវិនិយោគបន្តដើម្បីពង្រឹងសមត្ថភាពប្រកួតប្រជែងនៃសេដ្ឋកិច្ចជាតិចាប់ពីរដ្ឋធានី Washington លោកមានរិទ្ធរាយការណ៍អំពីបញ្ហានេះក្តីរំពឹងថាចំណូលបានមកពីវិស័យប្រេងកាតអាចនឹងយកទៅជួយប៉ះប៉ូវឲ្យកម្ពុជាឈប់ពឹងផ្អែកលើជំនួយនិងបំណុលបរទេសទំនងជាមិនអាចកើតមានឡើងនាពេលឆាប់ៗខាងមុខនោះទេអ្នកសិក្សាស្រាវជ្រាវបញ្ហាសង្គមនិងនយោបាយបណ្ឌិតសេងសេរីមើលឃើញថាបើសិនជាចំណូលបានមកពីវិស័យប្រេងកាតមានត្រឹមរង្វង់ពី500ទៅ1000លានដុល្លារក្នុងមួយឆ្នាំនោះកម្ពុជានឹងមិនទាន់អាចរស់នៅដោយពុំចាំបាច់ពឹងផ្អែកលើជំនួយបរទេសបាននៅឡើយទេយើងអត់អាចនិយាយថាយើងដកខ្លួនចេញពីការពឹងផ្អែកទៅលើជំនួយអ្នកដទៃឬក៏ពឹងផ្អែកទៅលើជំនួយបរទេសឬក៏ប្រព័ន្ធអនុគ្រោះពន្ធផ្សេងៗឯព្រោះជាធម្មតា operation ដំណើរប្រតិបត្តិការរបស់ប្រទេសយើងបច្ចុប្បន្ននេះយើងត្រូវការប្រហែល 8,000 លានសម្រាប់ប្រើប្រចាំឆ្នាំហើយរាល់លើករៀងរាល់ឆ្នាំហ្នឹងយើងឃើញថារដ្ឋាភិបាលតែងតែខ្ចីគេដើម្បីយកមកប្រគ្រប់ក្នុងការប្រើប្រាស់ណាយ៉ាងណាបណ្ឌិតសេងសេរីយល់ថាប៉ះសិនបើចំណូលបានមកពីវិស័យប្រេងកាតនេះអាចមានក្នុងចន្លោះពី500ទៅ1000លានដុល្លារអាមេរិកនៅក្នុងមួយខែវិញនោះទើបកម្ពុជា
អាចយកទៅប៉ះប៉ូវលើចំណាយប្រតិបត្តិការរបស់ប្រទេសទាំងមូលបានយើងអាចប្រហែលជាបាន 12,000 លានក្នុងមួយឆ្នាំណាអញ្ចឹងក៏ជាសញ្ញាណល្អមួយដែរដែលយើងឃើញថាបើសិនជាយើងបានទ្របបានចំណូលពីធនធានធម្មជាតិហ្នឹងមកហើយយើងអាចមានឯករាជ្យភាពនៅក្នុងហិរញ្ញវត្ថុរបស់ជាតិហ្នឹងខ្ញុំថាវាគួរទៅដល់ពេលវេលាមួយដែលកម្ពុជានឹងអាចពង្រឹងកិត្តិនាមឬក៏កិត្តិយសរបស់ខ្លួនទៅលើឆាកតំបន់ឬក៏ឆាកអន្តរជាតិដែរព្រោះតាំងពីយើងឆ្នាំ1993ក្រោយកិច្ចចរចាទីក្រុងប៉ារីសមកយើងឃើញថាយើងខ្ចីលុយគេយកមកចាយហ្នឹងវាជាង30ឆ្នាំទៅហើយរីឯអ្នកជំនាញកិច្ចការអន្តរជាតិបណ្ឌិតអៀសផលយល់ថាកម្រិតរំពឹងទុកនៃចំណូលបានមកពីវិស័យប្រេងកាតនេះនឹងមិនអាចឲ្យកម្ពុជាឈប់ពឹងផ្អែកលើវិនិយោគពីបរទេសជាពិសេសពីប្រទេសចិនបាននោះទេលោកថាវិនិយោគបរទេសដោយផ្ទាល់ពីប្រទេសចិនស្ថិតនៅក្នុងរង្វង់$900 លានទៅ$1,000 លានអាមេរិកនៅក្នុងមួយឆ្នាំដូច្នេះលោកបញ្យល់ថាដើម្បីជំនួសឲ្យវិនិយោគពីចិនតែឯងនោះកម្ពុជាត្រូវការផលិតកម្មប្រេងកាតច្រើនជាងកម្រិត7,500 បារ៉ែលនៅក្នុងមួយថ្ងៃលោកថាដើម្បីជំនួសឲ្យវិនិយោគរបស់ចិនបានលុះត្រាតែកម្ពុជាអាចផលិតប្រេងរហូតដល់ទៅយ៉ាងហោចណាស់10 ដងច្រើនជាងកម្រិតផលិតកម្មដែលបានប៉ាន់ស្មាននេះបច្ចុប្បន្ននៅមិនទាន់មានការប៉ាន់ស្មានជាក់លាក់អំពីចំណូលដែលកម្ពុជាអាចនឹងរកបានពីវិស័យប្រេងកាតនេះបាននៅឡើយទេផលិតកម្មប្រេងនៅមិនទាន់មានភាពច្បាស់លាស់ហើយកំពុងស្ថិតនៅក្នុងដំណាក់កាលដំបូងនៅឡើយអាស៊ីសេរីបានព្យាយាមតាក់ទងអគ្គនាយកប្រេងកាតនៃក្រសួងរាយនឹងធម្មពលលោកជៀបសួរដើម្បីសុំការពន្យល់ជុំវិញការរំពឹងទុកនៃចំណូលបានមកពីវិស័យប្រេងនេះក៏ប៉ុន្តែលោកប្រាប់ថាជាប់រវល់ប្រជុំកាលពីថ្ងៃទី8 ខែមករាលោកជៀបសួរក៏នៅមិនទាន់ឆ្លើយតបសំណួរអាស៊ីសេរីតាមបណ្ដាញសង្គម Telegram នៅឡើយដែរយ៉ាងណាកន្លងទៅលោកធ្លាប់ថ្លែងប្រាប់សារព័ត៌មានក្នុងស្រុកថាកម្ពុជាអាចប្រើពេលពី8ឆ្នាំទៅ9ឆ្នាំដើម្បីផលិតប្រេងបានជាង30 លានបារ៉ែលពីតំបន់អប្សរានៃប្លុក A ចំនួនផលិតកម្មនេះគិតជាទឹកប្រាក់លើទីផ្សារបច្ចុប្បន្នកម្ពុជាអាចរកប្រាក់បានពីប្រេងប្រមាណជាង$1,500 លានដោយនៅពុំទាន់គិតពីការកាត់កងផ្សេងៗកន្លងទៅកាលពីឆ្នាំ2019កម្ពុជាធ្លាប់រំពឹងថាចំណូលដំបូងពីការលក់ប្រេងអាចមានក្នុងរង្វង់$500 លាននៅក្នុងមួយឆ្នាំនៅក្នុងពេលដែលអត្រាផលិតកម្មប្រេងឈានដល់កម្រិតកំពូលគឺ7,500 បារ៉ែលនៅក្នុងមួយថ្ងៃរីឯអ្នកនាំពាក្យក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកមាសសុកសេនសានប្រាប់អាស៊ីសេរីនៅថ្ងៃទី8 មករាថាលោកនៅមិនទាន់អាចវាយតម្លៃពីតួលេខជាក់លាក់នៃចំណូលបានមកពីប្រេងកាតនៅឡើយទេក៏ប៉ុន្តែលោកជឿជាក់ថាចំណូលបានមកពីវិស័យប្រេងកាតអាចនឹងជួយកាត់បន្ថយបំណុលរបស់កម្ពុជាពីបរទេសបានមួយកម្រិតនាពេលអនាគតចំណូលដែលបានមកប្រេងនេះប្រកាសជាវានឹងជួយទៅកាត់បន្ថយទៅនឹងការបំណុលទៅប៉ះប៉ូវចំណូលនិយាយចំទៅគឺថាចំណូលដែលបានមកពីប្រេងនេះប្រកាសជាចូលរួមចំណែកមួយនៅក្នុងការប្រើប្រាស់ទុនវិនិយោគមួយរបស់រដ្ឋាភិបាលដើម្បីទៅគ្រប់គ្រងវិស័យអត្ថិភាពដែលយើងមានបានកំណត់រួចមកហើយអញ្ចឹងវាចូលរួមចំណែកនៅក្នុងការដោះស្រាយនៅបញ្ហាមួយចំនួនដែលយើងត្រូវការគៀកពីប្រភពចំណូលផ្សេងៗដើម្បីយកទៅធ្វើការវិនិយោគលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់ប្រកាសនៅពេលកម្ពុជាទទួលបានដំណក់ប្រេងជាលើកដំបូងកាលពីថ្ងៃទី29 ធ្នូថាផលិតកម្មប្រេងនេះគឺជាពរជ័យសម្រាប់កម្ពុជានិងជាសមិទ្ធផលថ្មីសម្រាប់សេដ្ឋកិច្ចកម្ពុជាចាប់ពីឆ្នាំ2021តទៅលោកហ៊ុនសែនថាចំណូលបានមកពីប្រេងនេះនឹងត្រូវយកទៅប្រើប្រាស់ដើម្បីពង្រឹងវិស័យសុខាភិបាលនិងអប់រំនាយកប្រតិបត្តិនៃអង្គការដំឡាភិបកម្ពុជាលោកពេជ្រពិសីទទួលស្គាល់ថាចំណូលថ្មីបានមកពីវិស័យប្រេងកាតនេះអាចនឹងជួយបំពេញបន្ថែមនៅកង្វះខាតនៃថវិកាជាតិប្រចាំឆ្នាំក៏ប៉ុន្តែលោកចង់ឃើញរដ្ឋាភិបាលប្រើប្រាស់លុយនេះយកទៅវិនិយោគបន្តដើម្បីពង្រឹងខឿនសេដ្ឋកិច្ចជាតិតែអ្វីដែលខ្ញុំចង់ឃើញហ្នឹងហើយតាមអ្នកជំនាញដែលគេធ្វើការសិក្សាលម្អិតទៅលើចំណូលប្រេងហើយនឹងការប្រើប្រាស់វាជាការចាំបាច់ណាស់ដែលប្រទេសកម្ពុជាយើងត្រូវតែទី1យើងទាញយកផលឬក៏លុយពីប្រេងហ្នឹងឲ្យអស់លទ្ធភាពសិនទី2គឺយើងត្រូវគិតជាយុទ្ធសាស្ត្រថាតើយើងត្រូវយកលុយទៅប្រើទៅលើវិស័យអីដើម្បីឲ្យលុយហ្នឹងអត់មានការបាត់បង់ហើយរឹតតែរីកធំទៅទៀតហើយអាចបន្តជួយកសាងសេដ្ឋកិច្ចសង្គមយើងទៅមុខបានលោកពេជ្រពិសីចង់ឃើញរដ្ឋាភិបាលយកគំរូនៃការអនុវត្តល្អៗរបស់បណ្ដាប្រទេសមួយចំនួនពាក់ព័ន្ធទៅនឹងការគ្រប់គ្រងនិងការប្រើប្រាស់ចំណូលបានមកពីវិស័យប្រេងកាតនេះប្រកបដោយប្រសិទ្ធភាពមន្ត្រីអង្គការសង្គមស៊ីវិលរូបនេះ
មិនរំពឹងទេថាកម្ពុជាអាចនឹងមានឯករាជ្យភាពផ្នែកហិរញ្ញវត្ថុនិងឈប់ខ្ចីបុលលុយពីបរទេសដោយសារតែចំណូលបានពីប្រេងនៅក្នុងរយៈពេលដ៏ខ្លីខាងមុខនោះខ្ញុំអាចទស្សទីស្មានថាក្នុងរយៈពេល3ឆ្នាំទៅមុខហ្នឹងយើងនឹងមានទំហំថវិកាតែខ្វះខាតហ្នឹងរត់តែធំហើយខ្ចីគេរត់តែច្រើនជាងហ្នឹងហើយបើយើងគិតពីផលប៉ះពាល់រយៈពេលវែងប្រហែលជាប្រឡោះ5ឆ្នាំទៅមុខទៀតហ្នឹងយើងអាចមានស្ថិរភាពសេដ្ឋកិច្ចឡើងវិញហើយបើសិនជាយើងដើរល្អសុខភាពហិរញ្ញវត្ថុសុខភាពសេដ្ឋកិច្ចយើងអាចបានជាមធ្យម7ចុចឡើងវិញអញ្ចឹងបើសួរថាតើយើងពេលណាយើងមានលុយគ្រប់ប្រហែលជាខ្ញុំអាចសន្និដ្ឋានថាពី5ឆ្នាំទៅ10ឆ្នាំមកបានយើងអាចមានលទ្ធភាពផ្គត់ផ្គង់ថវិកាដោយខ្លួនឯងបានដោយមិនពឹងលុយកម្ចីឬក៏លុយម្ចាស់ជំនួយបាទអស់រយៈពេលជាង3ទសវត្សរ៍មកហើយដែលសេដ្ឋកិច្ចកម្ពុជានៅបន្តពឹងផ្អែកលើជំនួយនិងកម្ចីពីបរទេសជាពិសេសពីប្រទេសចិនកម្ពុជាត្រូវការថវិកាបន្ថែមជាមធ្យមប្រមាណជាង$2000 លានអាមេរិកនៅក្នុងមួយឆ្នាំដើម្បីយកទៅបង្ក្រប់ការចំណាយផ្សេងៗនៃប្រតិបត្តិការរបស់រដ្ឋគិតត្រឹមពាក់កណ្ដាលឆ្នាំ2020កម្ពុជាជំពាក់បំណុលអន្តរជាតិសរុបជិត$8500 លានហើយក្នុងនោះចិនគឺជាម្ចាស់បំណុលធំជាងគេរបស់កម្ពុជាដែលកម្ពុជាបានជំពាក់សរុបប្រមាណជាង$4000 លានខ្ញុំបាទមានរិទ្ធអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington